សួស្តីអ្នកស្វាគមន៍កាន់ channel របស់ខ្ញុំនៅទៀតនេះពួកយើងមកជួបគ្នាជាមួយនឹងការ react ទៅ video របស់ Fa Seng ហើយនឹង prank ទៅដល់បងអូនជីដូនមួយរបស់ខ្ញុំចាំដាច់ពុកក៏អូខេអ្នកទេបើសិនចង់ឃើញថាខ្ញុំ prank បងអូនជីដូនមួយខ្ញុំមិនមើលដល់ចុងបញ្ចប់ក៏ឃើញហើយបាទប៉ុន្តែខ្ញុំនឹង Fa Seng មិនមែនជា hater អីនឹងគ្នាទេគ្រាន់តែចង់ react ឡើងខ្ញុំក៏ជា fan គាត់ដែរបាទមុនដំបូងខ្ញុំចូលទៅ YouTube មុនដំបូងបាទព្រោះហើយសើថា God Bang អឺហ្នឹងហើយជួយ subscribe គាត់មួយផងបាទបាទជួយ subscribe គាត់មួយផងបាទដើម្បីលើកកម្លាំងចិត្តគាត់ឲ្យគាត់ធ្វើបន្តទៀតបាទអូខេយើងចូលដល់សាច់យើងវិញយើងចូល The Voice គេខ្ញុំ react ដល់ The Voice Cambodia របស់ Fa Seng Lady ចម្រៀង Lady យ៉ាមុននឹងចូលដល់ចម្រៀងយើងត្រូវដាក់ headset ដើម្បីសម្រួលយកអារម្មណ៍ហើយមុននឹងចូលដល់មួយទៀតយើងត្រូវធ្វើ style របស់ Fa Seng មួយផងខិតក្រុងហើយបើកដបក្បាលទឹកទៀតបើកក្រោបមានអារម្មណ៍ខ្លាំងណាស់បាទអូខេយើងចូលដល់ជួយឈៀងមួយគាត់ជួយឈៀងជាមួយគ្នាបាទខ្ញុំបានឃើញចឹងម៉ៃខ្ញុំម៉ៃគាត់ដូចគ្នាជាងដូចទៅគ្នាហ្នឹងទៅបងមិនអើគ្រូគ្នាអូឡៃបាទបច្ចុប្បន្នមែនមកមែនអាចវិចារចេញបាននេះរំភើបចារំភើបមែនតើអស់ចាអស់ចាបងមានឈ្មោះអ្វីដែរបងសុំស្គាល់ឈ្មោះសិនទៅសារហ្វាសេងខាងស្រៃវិញគេបាទ YouTube ទាំងអស់មានណាហ៊ីនស្រៃស្កាយវិគាត់ទៅគាត់ស្រៃមកធ្វើឲ្យយើងមានអារម្មណ៍សុបាយរីករាយហ្នឹងបាទអរគុណបងខ្ញុំមកឈ្មោះលីហ្វោថិនដឹងថាការប្រើប្រាស់សម្លេងមួយហ្នឹងអត់ងាយមានទេណាមិនងាយមានអ្នកណាមានសម្លេងបែបហ្នឹងបាទបាទបងខ្ញុំដឹងតាសម្លេងខ្ញុំដឹងថាសម្លេងខ្ញុំមានព្រោះហើយបាទអរគុណច្រើនថ្លៃគេណាឡយណាពិតជាក្លាហានមែនក្នុងការជ្រើសរើសបទចម្រៀងមួយបទនេះយកមកបកស្រាយធ្វើឲ្យបងរំភើបនឹកស្មានមិនដល់ថាប្អូនអាចធ្វើបានបងពិតជាមានអារម្មណ៍ថារំភើបជាមួយនឹងសម្លេងរបស់ប្អូនប្អូនយកសម្លេងមកពីណាច្រៀងបងបងសឹងតែអត់ជឿបាទអរគុណបងអោគាំងអត់ដឹងថារកអីមកនិយាយបេក្ខជនដែលមានសមត្ថភាពកម្រនឹងមានបែបនេះគឺយើងមានតិចណាស់ដូច្នេះនៅពេលដែលប្អូនបង្ហាញសមត្ថភាពមកមិនថាចំពោះតែបងក៏ដូចជាខូចដតីទៀត
គឺទស្សនិកជនរបស់យើងគឺគាត់មានការពេញចិត្តចំពោះសមត្ថភាពរបស់អូនហើយគាត់មានការស្វាគមន៍យ៉ាងខ្លាំងគាត់គំរូបងពិតជាចង់បានប្អូនធ្វើជាកូនក្រុមរបស់បងខ្វាំងប្អូនបកស្រាយទៅពេលខូចទាំងអស់កំពុងតែចិត្តយកអូនទាំង4ប្អូនមិនខ້ອຍសម្លេងទេប្អូននឹងខនត្រូលសម្លេងរបស់ឯងបានយ៉ាងល្អបំផុតហើយសម្លេងបែបនេះដែលបងស្រឡាញ់និងពេញចិត្តហើយមិនតែប៉ុណ្ណោះហើយមិនតែប៉ុណ្ណោះសម្លេងរបស់ប្អូនណាពីមុនបងធ្លាប់តែមើលការប្រកួត The Voice នៅប្រទេសគេអូកូរ៉េសម្លេងរបស់គាត់នោះគឺបងតែងតែស្នើសួរថាហេតុអីកូកូរ៉េមានសម្លេងល្អបែបនេះក៏ប៉ុន្តែថ្ងៃនេះផ្ទាល់ធ្វើបានល្អមែនតើដូច្នេះសូមសម្រេចចិត្តថាតើប្អូនជឿយើងយកបងប្របាក់សម្រាប់ជិបមែនតើខ្ញុំឥឡូវយកដឹងប្របាក់សម្រាប់ជិបសម្រាប់ជិបមែនតើអឺទៅដឹងប្របាក់សម្រាប់ជិបអឺអូយក្រាច់ឈិងឯងយ៉ាគួតអើយអូយក្រាច់ឈិងឯងបាយក្រែបងឯងទៅផ្ទះបងโอเควิดีโอត្រូវបានចាប់ដោយគាត់ចេញពីកម្មវិធី The Voice ស្ដាយដែរគាត់អត់រើសខូចមួយស្ដាយមែនអូចម្រៀង Lady នេះមិនសូវខ្លាំងជាងសម្លេង Lamborghini របស់គាត់ទេបាទអញ្ចឹងមើលតោះគ្នាតែមួយថ្ងៃយើងបត់ទៅផ្ទះវិញសេរីអង្យ៉ាសេរីអីឡងពីចងាយ Ready ready 1 2 3អូខេមកដល់អូខេអ្នកគ្នាឥឡូវដល់ពេលប្រេងប្អូនខ្ញុំហីតែខ្ញុំអត់ប្រេងវាពេលជប់ចឹងទេអត់ល្អខ្ញុំប្រេងពេលថ្ងៃហើយក៏គ្រាប់វាមួយទៀតដើម្បីលើកចិត្តវាក៏ឲ្យវាខឹងវាខានមកផ្ទះខ្ញុំទៀតអត់មានវីដេអូប្រេងវាទៀត Yes យើឃើញយើឃើញThe best guy in the world. Good morning, nè đó cái gì? Đây mình ngơ mấy bạn. Ui, mà muốn nè ngơ trời. Anh đó. Và ngược đó ổn ngược xong tiết mùi ổn như nhìn ảo rằng mấy đánh phố hờ vì đâu còn có thích chơi đang về đúng không em? Lớt khao cho có chơi đến kia đó chẳng ok chơi comment ok ổn chào các nghe rồi chẳng đây kìa ok có đã chẳng đến kia là mặt này nào នេះគឺជារង្វាន់លើកទឹកចិត្តអូខេណាស់គេវីដេអូខ្ញុំសូមចាប់ប៉ុណ្ណឹងអរគុណទូកដាណានទស្សនារហូតដល់ចុងមិនចប់នេះខ្ញុំសូមអ្នកគ្នាចូលទៅជួយ Subscribe ខ្ញុំម្នាក់មួយមករួចហើយ Like ហើយនឹង Comment ពីចិត្តកំណត់ថាចង់ឲ្យខ្ញុំធ្វើអ្វីតទៀតក្នុងវីដេអូក្រោមនេះហើយនឹងជួបគ្នានៅវីដេអូក្រោយទៀត PeaceThat you came with a Disney flow, ayy Ain't nobody ever heard about your Disney show, ayy Got a bitch that remind me of my cereal From Britain when I see her I'm like Cheerio Yeah, Alyssa called asking me if we could win against Jake Paul I said we Gucci like the shirts with the snakes on I just heard the song Team 10, now I hate y'all Logan, that will be your last hit like an 8-ball